មរិមាជាស្ប្រៃបាញ់សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Aryong Pharma Cambodia ក្មេងស្រីម្នាក់លងទឹកស្លាប់ពេលឃើញក្មេងស្រីបាទក្មេងៗដទៃទៀតលងទឹកឲ្យស្ទុះទៅជួយអានេះគេថាឲ្យក៏គ្នានាងនាងដល់ពេលគេហៅថាវ័យអស់កម្មបាទនឹងជួយគេបែរជាស្លាប់ខ្លួនឯងបាទហេតុការគួរនឹងធននេះបានកើតឡើងកាលថ្ងៃអាទិត្យ9កើតពិសាឆ្នាំកុលអាយុសាពុទ្ធសករាជ2562ទៅថ្ងៃ12ខែឧសភាបាទហើយយើងលើកតាំងពីថ្ងៃ12មកនោះយើងលើកចောင်းនិយាយរំលឹកបាទពីគុណបុណ្យបាទគេហៅថាជាមួយមនុស្សដែលព្យាយាមធ្វើឲ្យល្អហ្នឹងហើយកាលពេលវេលាម៉ោង12ថ្ងៃ20បាទម៉ោង12ដល់20នាទីនៅក្នុងតលេបាសាក់មានពេលមានភ្លៀងហើយទឹកកំពុងហូរឋិតនៅចំណុចភូមិទិស័យដាច់ឃុំព្រៃអំបិលស្រុកស្អាងខេត្តកដាលហើយជនរងគ្រោះឈ្មោះង៉ែតឡៃហេងភេទស្រីអាយុ12ឆ្នាំជនជាតិខ្មែរមុខរបរសិស្សរស់នៅភូមិឃុំកែតហេតខាងលើបាទង៉ែតឡៃហេងក្មេងស្រីនេះរួមនឹងក្មេងប្រុសស្រីចំនួន7នាក់ទៀតបាននាំគ្នាទៅងូតទឹកលេងជាមួយគ្នាបានប្រហែលជា50នាទីពេលកំពុងងូតទឹកនោះឈ្មោះង៉ែតហើយហេងបានថតរូបជាមួយបងស្រីជីដូនមួយសន្ទុះបាទឈ្មោះតេងសុកណានហើយក៏បានឃើញក្មេងលងទឹកហើយក៏ទៅជួយស្រាប់តែលងទឹកខ្លួនឯងតែម្ដងពេលនោះម្ដាយក៏មកទាន់ហើយបានជួយដែរតែជួយមិនទាន់ទេព្រោះទឹកហូរគួចខ្លាំងពេកបណ្ដាលឲ្យក្មេងស្រីនោះបាទហៅថាលងទឹកស្លាប់បាត់តែម្ដងទៅបាទសូមចូលរួមបាទសោកស្ដាយក្រុមគ្រួសារនៃសពបាទនៃកុមារីង៉ែតឡៃហេងផងបាទព្រោះនេះជាសណ្ដានចិត្តបន់របស់នាងប៉ុន្តែនាងមិនតែជាអកុសលកម្មលោកបាទធម្មបាទតែយើងមានតែការចូលរួមសោកស្ដាយហ្នឹងឯងលោកបាទធម្មយើងទៅជប់ឲ្យវារស់ឡើងវិញក៏មិនជប់កើតបាទព្រោះថាមានតែការសោកស្ដាយនេះហើយប៉ុន្តែកុសលរបស់នាងដែលបានសាងគឺពិតជាល្អបាទល្អជាក្មេងល្អដែលមានសន្តានចិត្តល្អប្រហែលជាពុកម្ដាយគាត់សិតតែមនុស្សល្អឯងបាទមិនមែនថាយើងនិយាយចឹងឲ្យគាត់ទៅស្លាប់ទេមិនមែនចង់និយាយថាបាទចង់ដាក់ទំនាយបាទគឺថាគុណបុណ្យដែលមើលឃើញពីជីវិតអ្នកដតីហ៎លោកប៉ាធំតាំងពីនាងអស់អាយុតែប៉ុណ្ណេះបាទដូចរឿងបុរាណមួយចំនួនប្រាប់បញ្ហាទៅបីសើទៅស្ដាច់ឧទាហរណ៍លេងតិចចុះបាទស្ដាច់មួយអង្គនោះខ្លាចថាគ្រូទាយឲ្យថាកូនស្រីនឹងស្លាប់បាទធ្វើផ្ទះរសជើងមួយការពារហើយរសជើងមួយមានអាណាឡើងទៅបានហើយចង់ហូបអីញ៉ាំអីគឺយោងខ្សែឡើងទៅខ្សែពូយោងបាទតែហេតុផលអ្វីដែលត្រូវស្លាប់ព្រោះកម្មត្រូវអស់បាទត្រូវអស់ត្រឹមហ្នឹងអញ្ចឹងយកទៅដាក់ដសជើងមួយក៏ត្រូវអស់ដែរទោះបីយកទៅដាក់លើប្រាសាទក៏គុណទៅស្លាប់ដែរបាទចុងក្រោយបាទនៅពេលដែលចិត្តចំណៃហូបនោះគឺល្អលជើងដួលជង់នឹងកំបិតស្លាប់តែម្ដងនេះរឿងវាអញ្ចឹងបាទមូលហេតុអីមូលហេតុអស់កម្មនៅក្នុងជាតិនេះបាទអញ្ចឹងអ្វីដែលយើងនិយាយនេះយើងមិននិយាយថានាងធ្វើបន់ល្អបាទនាងត្រូវស្លាប់ព្រោះតែសារជួយគេណាយើងមិនគិតថាអញ្ចឹងទេក៏ប៉ុន្តែសំខាន់អ្វីដែលយើងគិតនោះគឺនាងចេះមានចិត្តបំណិតចេះជួយយកអាសាគេដោយប្រឹងប្រែងទៅធ្វើអ្វីមួយដែលសូម្បីតែខ្លួនឯងមានលទ្ធភាពឬក៏មិនមានលទ្ធភាពយើងអត់ដឹងទេក៏ប៉ុន្តែយើងថាសូម្បីកម្រិតមួយដែលនាងប្រឹងប្រែងហើយប៉ុន្តែមិនមានលទ្ធភាពជួយគេរហូតដល់បាត់បង់ជីវិតខ្លួនឯងទៅវិញបាទនេះជាតែកោមួយដែលធ្វើឲ្យនាងជាក្មេងល្អក្នុងសង្គមគួរក្មេងដតីចេះយកគំរូតាមឧទាហរណ៍ថាអខ្លួនឯងក្មេងជំទង់ហើយបាទពី10ឆ្នាំចឹងទៅណាស្រាប់តែឃើញក្មេងទូចទូចដតីទៀតឬក៏ក្មេងធំរៀបឆ្លងកាត់ផ្លូវស្រាប់តែមានឡានមកនាងនៅធ្វើយ៉ាងម៉េចនាងត្រូវឆ្លាតថាយកដៃទៅខាំងឬក៏រត់ទៅពាំងជន់ដែលរៀបនឹងឆ្លងទៅនោះក្មេងដែលរៀបឆ្លងទៅនោះដើម្បីឲ្យផុតពីគ្រោះថ្នាក់នោះវាប្រសើរមិនមែនរត់ទៅពាំងឡានឲ្យឡានឈប់ទេបាទនេះជាចំណុចដែលគេថាភាពឆ្លាតរបស់នាងបាទដូចឧទាហរណ៍រឿងនេះចឹងជាដើមបើសិនជានាងឆ្លាតបន្តិចទៀតបាទអានឹងឧទាហរណ៍នេះមិនតានាងបានខូចបាត់បង់ជីវិតហើយណាបាទឬរកខ្សែពួររកកម៉ាឬក៏រកអ្វីមួយបោះទៅឲ្យអ្នកលងទឹកនោះឬក៏មកផ្លែនោះស្រែកប្រាប់គេបាទស្រែកប្រាប់គេឲ្យជួយទៅបាទមានអ្នកធំធំមនុស្សចាស់ចាស់គេលោតទៅជួយបានតាន់ប៉ុន្តែនាងហាក់បីដូចជាមានអារម្មណ៍មួយថាចង់តែជួយតែខ្លួនឯងបាទឃើញភ្លៀងទៅត្រង់ហ្មងបាទហើយប្រុសគឺទៅទាំងអស់ឯងមានដឹងថាទឹករាក់ឬទឹកជ្រៅអីផងបាទអត់ដឹង